là thôi mau mau vô đây đi. Mau mau. Mau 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 mau. Vừa nãy chạp ban cho mừ, nãy chạp ban cho mừ. Lột lăng lại đám chư rồi. Mà con ơi, ngày nay nê bị ca nghe lo đi mà không sẵn một chiếc đây nè. Mình sẵn cái bồn tung nó, mình tung cái nâu này. Bốc ở... Bốc ở... Mình sẵn là mình tung được. Sẵn tay cái sẵn này. Mà việc sẵn là con ơi, còn một chiếc bài bài. Bồn tay chặt lên. Bốc lo đi, bốc lên. Sẵn vô mò hơi, rồi toàn là... Bố màn chắc vẻ cái đá lên. Bố màn chắc lên. Đi bóng phố này nè. Chịt bàn chạp ở đó nè. Tung với nâu nạ bóc nè. Được cái chạy tích nè. Bóc nông. À tam nè sẽ bố. Tung sẽ bố. Chị nằm được mình chạy ra. Mình tên tung. Chị nằm đi đang chạy ra. Được nghĩa là sao. Vì sẽ bố rốn. Vì nâu nạ cái chạy tích nè. Nè rồn tung nè. Bóng phố chẳng khơi rồn tung nè. Nè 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 nè. Thế nhá nè. Nhá nè. Được sò sò. Nhá. Rồn tung. Nụ, cái nhánh là bên lúc tức tích vị chanh màu, đợi ra lúc tức tích vị chanh màu nè, rừng tung nè, tui nè, thơm chết bà nè, bằng ổn nè, giết bọ bọ ta nó ngon tung chanh nè bốn tung nè nè, bằng ổn chăm tam đàn phê chạp tầng ốc nè, bằng ổn khá trầy lạc mà bà đà ổn chặt một đáy nè chặt một đáy với. Ơ một đai rồi. Ơ. Chạp xuôi, chạp xuôi sọt với tí tí chạp, giục mông về giật một đai. Ô anh cũng miên chạp tên đai một viên. Bỏ xuống giật một đai, bỏ mà lấy mà. Lấy mà lấy mà. Ờ, lấy mà. Ô, đá này. Ca bra đá bạn ơi này. Còn mấy con ốc lóc ấy. Ốc lóc cái lớn nó bra đá. Chú chưa đang chạy nó. Nè. Chúng niên chạp trầy màu cho năm thông minh không màu tiết đây. Chúng niên khăn chạp trầy. Mì ơi. Màu tiết đây nụ. Chạp đau bàn tung ba. Tây rõ hồ đau bà đá ơi. Bóng ôn. Cắp lồ mu biết không? នឹងបងប្អូនត្រីវានៅក្នុងអាដប់នេះឯងយើងកំពុងចាប់បានឆ្កាឆ្កាដប់វែកយកត្រីរស់នេះសិនបើអញ្ចឹងទៀតបានទាំងតុងទាំងត្រីនៅនេះឯងមិញរត់ចុះទៅក្រោមមួយធំទៅក៏មិញបើអត់កាប់ឆ្កាវារោទៀតបានឯងត្រីវានៅកប់នឹងវែកយកអូនលោកឃើញត្រីរស់rình tức bđa bđa ơi tao chắc chắc con trâu tao chắp đi sân mùi mùi vô giật một đây trên đai với trên đai với trên đai đi nè đi nhà về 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 ôn về về
ចាប់មកទៅដៃអើយឃើញហើយអូនោះដៃដៃដៃយ៉ាត់អើយអូដៃចានអូនឯនោះអូនដៃចៃយ៉ាមកនោះអូយ៉ាត់មកចេញយ៉ាត់មកចេញចាប់ស្រួលយកចៃមកដោះមកយកចៃមកដោះយកចៃមកដោះនោះនោះខ្ចៃយកខ្ចៃមកនោះនោះអាធំតបាត់ហ្នឹងប៉ាអូអូធំមកលឿនអោចាប់នោះវិញអូតបាត់អូតបាត់អូនោះនោះធំមកនោះធំមកតបាត់នោះអូដល់ណាដល់ណាយើនោះកណ្ដាលមកទៀតដែរយកទៅដៃមកចាប់ស្រួលអូនោះអូនោះនោះនោះអូហាចាប់វាស្រួលអឺអឺនោះនោះនោះមកនោះអឺនោះមកកោយអាស្រួលស្រួលអូសបោបងអូនទៅធំច្រើនណីបានអូនឯងមើលលើកមកអូអានេះបកកែចាប់ត្រីអូនោះតែកថារត់អីតែកថនោះអូនោះកថាកថានោះកថាកថាកថាហ្នឹងមកបងបងអូនរកបានមួយដែរនោះអូបោះដុតហើយបោះដុតហើយនេះអូនអូននោះធំនេះនេះទៅធំបោះចោលនោះស្ដាច់ចាប់ត្រីតាន់ចោះមកទេនោះអ្នកខ្លាំងចាប់ត្រីនោះមកតាន់ចោះមកទេនៅលើហ្នឹងអូចាប់បានណាអាម៉ៃហ្នឹងអូតាំងតាំងអូធំមកចាប់សួតចាប់សួតអូឯតក្របយើងចាប់មិនបានអូនេះមិនហើយមិនហើយនេះនេះមកដល់នេះមកដល់នេះត្នែត្នែមិនត្នែអើត្នែកាក់ត្នោអូខ្ញុំកាក់ពីដល់ណាទេអាសបាត់សំណំទៅទេអាអាសួតនោះមកឯហ្នឹងអឺនោះតោះអូអាអាសួតអាសួតណានេះចាប់បានអាអាសបាត់សំណំទេអាសបាត់น้ำเด่นวัวน้ำทองมันตัวโอ้ไรสบู่บางคนเลยสติร่าบ้านอัดบ้านอัดนุ๊ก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 โอ้ชมหมอนุ๊กปั้นครุ่นมันนี่แค่นุ๊กយកដាក់ធំអូនដាក់ធំនោះដាក់ខាងក្រុងនោះកាហើយបងអូននេះកាហើយហើយចាប់ដល់ពេញធ្វើក្បាលប្រដាប់ដែរស្ដេចចាប់ត្រីចុះមកហើយកំពូលអ្នកចាប់ត្រីប្រចាំឃុំវែកវែកឲ្យទឹកហូរតាមកមកនេះមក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 ណាចាប់បានមើលណាចាប់បានមើល
អូលោតឡើងដល់ដើមឈើហើយអូនេះលេខពឹកគឺច្រើននេះច្រើនណាចាប់ពេញដៃនេះដួសវាដួសវាអូទៅណាបាត់ហើយនេះទូអត់ណូហ្វានបាត់ទៅណាទៅអូដាក់បានអូនៅនោះបានទៀតហើយមកធំទៀតហើយតែចាប់បានត្រីធំតែម្នាក់នោះឯងធំមកបងអូនអូវារាច់ទៅអើយដែងទូអានេះយកទៅដល់អូក្រាញ់ធំធំត្រកអើធំអស់ចាប់អូត្រីវារត់នោះនេះឯងចូលនោះបាននេះដែរអូនោះបាននេះដែរអោហោមនោះអត់ទៅហើយចាប់បានសាធំធំអូប៉ាហាមិញបានណាចុះចាំបានស្លូញ៉ាយ៉ានោះមកទិញដៃមួយហើយប៉ះទិញដៃមួយហើយអូចាប់ហើយប៉ះទិញដៃមួយហើយមុតហើយទិញដៃហើយដល់ចុះមកច្រើនបងអូនយើងចុះមកច្រើនតែចន្តោឯនោះពួកអូនចៅលើនោះចិត្តចុះមកដែរនោះបងឯងចាប់ច្រើនចាប់ទៅនោះយកអត្រាក់មកចងពើកនេះអូយកវាឡើងម្ដងស្ដាវាម្ដងវាដោះអាពើកនេះត្រីអសនៅទេត្រីអសនៅហ្នឹងថាពើកវាច្រើនទងក៏យករងរោមឃើញដែរតោះឡាចាប់ដើមចងចងវាអូវាឡើងលើសិនទុកប្រមូលដុតចោលបើចោះទៀតអត់ស្លាស់ស្រាស់ទេនេះយើងចាប់ដើមសុកខ្សែចូលហើយចងវាអូបដ ாய் វេកដូនតុងកូនចាវេកដូនតុងនោះជីកមានតើវេកដូនតុងធំធំជួយឲ្យរោវាមិនដាត់បានវាចោលអាពើកនេះឯងបាទបងប្អូនអើយចាប់ដាក់បានតុងបងប្អូនមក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 ឃើញហ៎នៅបានបាត់វិចវិចពើត្រីវានៅក្នុងពើកនេះឯងនោះទៅហើយចុះឡើងហើយចងរួចហើយអត្រាអូសឡើងហើយ
អូពើកវាឡើងឲ្យស្រឡះស្រះបានម្ដងវាស្ដុកនឹងពើកពេកទៅបងចាស់ទៀតអត់កើតឆ្នាំក្រោយមានទៀតក៏ត្រីនៅទេពើកត្រីវាមិនសូវនៅទេស្រឡះស្រឡះហើយទៅវាគាត់នៅដាក់ទៅស្រះទៅវានៅត្រីនេះបងប្អូនកន្លែងមកមើលភ្លើងហុយហុយម្ដងនេះចាប់ដើមហើយនេះអានៅក្នុងភ្លើងក៏មានអាឆ្អិនហើយនេះក៏មានដែរនេះតំងយើងចាប់ដើមមាននេះហើយមានសាច់ហើយនៅខ្វះទឹកមួយទៅមួយមានទឹកអត់មកវាស្រែបានស្រាថ្នាំបានអស់ទាស់បើនេះវារត់ចាំចោលហ្នឹងហើយឡើងមកដាក់មកប៉ងពីប៉ងអាងរៀបចំផ្ទះវិញបាទអរគុណបងប្អូនវីដេអូមានបងឯងអរគុណបាយបាយ